បញ្ជាពីខាងខាងពេលនេះខ្ញុំឃើញហើយបើខំណាខ្ញុំអត់ពេលខំគេដែរពេលខំខ្លួនឯងខំចាំអត់អមចាំចាំខ្លួនឯងណាខ្ញុំបានបានពោលោកតែប៉ុន្តែគាត់ពោលោកលោកខាងម៉ាជាចៅសង្កាត់ខាងម៉ាហើយខាងម៉ាណាពួកខាងម៉ាជាចៅសង្កាត់ជាចៅសង្កាត់បាទខំសេចក្ដីបងដឹងតែបងប្រាប់ឈ្មោះផងតម្លាក់ឈ្មោះស្អីបងចុះមកអ្នកឈ្មោះអ្នកប្រាប់នេះទៅតែលឺថាមសមិញមានវាយវិជាប្រត់មែនទេលឺទៅគ្រូទេបងអ្នកបងសុំមិញមានវាយជាប្រត់មែនហ៎អត់ដឹងទេនេះវាយវាយខ្ញុំមើលដៃឥឡូវមើលទាំងអស់គ្នានេះមើលនេះចង់បាក់ដៃមើលជាប់មកចង់បាក់ឆ្អឹងខាងក្នុងសន់សុំហ្នឹងហើយបាទមើលដៃមើលដៃសន់សុំនេះឥឡូវមើលមិនមែនដៃកោសខ្យល់ទេណាអូខេបងអ្នកសារព័ត៌មានចាំគេឆ្លើយទៅនេះមើលនេះនេះមកចឹងមកបាទមើលចង់មើលខ្ញុំស្លាប់វិញទៅស្លាប់វិញខ្ញុំអត់ដឹងទេបាទខ្ញុំសកម្មជនខ្ញុំសួរថាតើបងមកប្រាប់ជារស់ខ្ញុំប្រាប់ជាបរោះឲ្យខ្ញុំទៅវាយណាខ្ញុំសួរថាបងមកប្រាប់ជារស់ហ្នឹងហើយបងមានស្ដាប់តាមអនុសាសន៍របស់សម្ដេចពុកខ្ញុំអត់ជួមេប្រើរឿងស្អីបានអ្នកឯងឯងឧថតរបស់សម្ដេចពុកខ្ញុំខ្ញុំមានហេតុពួកឯងខ្ញុំមានហេតុខ្ញុំអាស័យស្លាប់ពួកឯងអ្នកឯងចង់មើលឧថតទេខ្ញុំមានពួកខ្ញុំមានហើយមើលឯងទេបងទៅដល់ខណ្ឌហ្នឹងបងឡាខណ្ឌគេជាពិសីហ៎បាទហ្នឹងហើយហើយជាពិសីបងអឺហើយគាត់មកគាត់ពួកឯងមកពួកគាត់ជិតចង់ចង់ចង់មិនមានស្រីពួកឯងឯងឯងឧទ្ធរបស់សម្ដេចពួកម៉ែម៉ែរបស់ខ្ញុំខ្ញុំអត់បានធ្វើទេបងខ្ញុំអត់បានជួយធ្វើអ្នកណាគេធ្វើអ្នកណាធ្វើយករុកថតប្រំលោកឯងហ្នឹងបើឲ្យរុកថតឃើញហ្នឹងទីបាក់លោកឯងចាំទទួលខ្លួនខ្ញុំប្រាប់ពួកលោកឯងឲ្យដឹងរឿងស្អីពួកលោកឯងសុំទៅផ្លូវលោកឯងកុំទឹកទៀតជីវិតឃើញគេហ៎លោកឯងឆ្លើយមកមិនឆ្លើយទេមកខ្ញុំអាស័យស្លាប់បំរើវិជារដ្ឋខ្ញុំអត់មានថោកទាបលោកក្បាលជនណាមើលមុខខ្ញុំច្បាស់ការពារតកហ៊ុនណាមិនឲ្យជនណាម្នាក់មើលគេតកហ៊ុនមិនឲ្យជនណាម្នាក់មកហែករូបថតតកហ៊ុនជាអាចារ្យស្លាប់បានឆន្ទៈរបស់ខ្ញុំណាអ្នកឯងធ្វើបាបជីវរដ្ឋអ្នកឯងបាញ់ផ្ទះជីវរដ្ឋសុំធ្វើផ្លូវឲ្យធ្វើផ្លូវតារឿងអីណៃមកមកកំទេចចាប់ជីរត់គាត់មិនមែនម្នាក់ម្នាក់ហាយរូបខត់ណាមកអត់អីទេមិនមែនគាត់ណាក្រុមណាមានមន់វិជ្ជាចាំទុកក្រុមហ្នឹងហើយបាទក្រុមហ្នឹងក្រុមហ្នឹងក្រុមហ្នឹងលើមន់នេះអូមកមកជួយសុំថ្នាក់នេះក្រុមអមន់មួយអត់ទៅទៀតដែលប្រិមត្តរាជិនជាទីមេត្រីបានស្ដាប់ភាសារបស់លោកអសាយស្ដាប់ហើយបើថារឿងអីដែលនេះគឺបាទប្រជាពលរដ្ឋបានលួចមន់ប្រជាពលរដ្ឋបាទហើយហើយរូបថតនេះណាណាក្រុមហ្នឹងណែណែមន់នេះប្រាប់ថតនេះអូខ្ញុំមកជាអ្នកគាត់ថាគាត់តែប្រជាខ្ញុំចាញ់ខ្លួនខ្ញុំមុខមកម៉ែគាត់ត្រូវជុំបាក់ឯងស្ថានណាមិនសិលមិញនេះថ្ងៃរន់មកលួចផងបាទបាទលួចហ្នឹងបាទជួយឲ្យជាប្រត់កូននេះខ្ញុំដេញមុខមេមេអីក៏អត់ទេបើចោលមេស្ងាក់ចិត្តហ្មងអនុវត្តទៅមេអ៊ីនមកតរតែពេលខ្ញុំមកសុំចោលទៅអីវ៉ាន់គេខំខត់ដល់ពេលខ្ញុំខឹងដល់លួចមន់ខ្ញុំមេអ៊ីនស៊ីណាបងបជាការមេក៏អ៊ីនមកដែរឃើញកូនចៃធ្វើកម្មវិធីនេះគឺធ្វើតាមមេបាទហើយមេរបស់គាត់
ដែលគាត់បានតែជាគ្រូជាប្រសិទ្ធតែម្ដងពីស៊ីនកូនចៃធ្វើអំពើប្លន់លួចបោះជាប្រវត្តិមែនបាទប្រិមត្តជនឥឡូវយ៉ាងណានេះបាទនេះឲ្យឯស្ថានរត់ខ្ញុំថតប្រិមត្តធនឯកជនអាដាមលួនសខាវីក៏បានចុះបាទទូវិនិតឡើងទីតាំងវាកំតិចបាទការពីម្សិលមិញហើយឥឡូវនេះលោកក៏បានសន្យាថានឹងវិលសញ្ញាថាជាមួយវិជីវរដ្ឋថានឹងយករឿងនេះបាទទៅបច្ចៈជូនតរសម្ដេចជួហ៊ុនសែនផងដែរបាទអរគុណប្រិមិត្តលោកបេខុមជាអ្នកបញ្ជាពីខាងខាងផ្សេងនេះខ្ញុំឃើញហើយបេខុមណាខ្ញុំអត់បេខុមគេដែរខ្ញុំបានបានពោលោកទេបាត់តែគាត់ពោលោកលោកខំមកជាចៅសង្កាត់ខំមកហើយខំមកមកពួកខំមកជាចៅសង្កាត់ជាចៅសង្កាត់បាទខំសេចកែវងដឹងតែបងប្រាប់ឈ្មោះផងតម្លាក់ឈ្មោះអីបងចុះមកអ្នកឈ្មោះអ្នកប្រាប់នេះទៅតែលឺថាមសមិញមានវាយវិជាប្រត់មែនទេលើតក្រុមទេបងទេបងមសមិញមានវាយវិជាប្រត់មែនហ៎អត់ដឹងទេនេះវាយវាយខ្ញុំមើលដៃឥឡូវមើលទាំងអស់គ្នានេះមើលនេះចង់បាក់ដៃមើលជាប់មកចង់បាក់ឆ្អឹងខាងក្នុងសន្សំហ្នឹងហើយបាទមើលដៃមើលដៃសន្សំនេះឥឡូវមើលមិនមែនដៃកោសខ្យល់ទេណាអូខេបងអ្នកសាព័ត៌មានចាំគេឆ្លើយទៅនេះមើលនេះនេះនេះមកចឹងមកអត់មកចង់មកឡើងទៅយើងស្លាប់វិញទៅស្លាប់វិញខ្ញុំអត់ដឹងទេបាទខ្ញុំសកម្មជនខ្ញុំសួរថាតើបងមកប្រាប់ជារស់ឯងខ្ញុំប្រាប់ជារស់ឯងខ្ញុំទៅវាយណាខ្ញុំសួរថាបងមកប្រាប់ជារស់ឯងបងមានស្ដាប់តាមអនុសាសន៍របស់សម្ដេចពុកខ្ញុំអត់ជួមេព្រោះរឿងស្អីបានអ្នកឯងឯងឯងថតរបស់សម្ដេចពុកខ្ញុំខ្ញុំមានហេតុពួកឯងខ្ញុំមានហេតុខ្ញុំអាស័យស្លាប់ពួកឯងអ្នកឯងចង់មើលរូបថតទេខ្ញុំមានពួកខ្ញុំមានហើយមើលឯងទេបងទៅដល់ខណ្ឌហ្នឹងឡាខណ្ឌគេជាពិសីហ៎បាទហ្នឹងហើយហើយជាពិសីមកអើហើយគាត់មកគាត់ពួកឡែងមកពួកគាត់ជិតហ៎ខ្ញុំនិយាយចឹងចង់ចង់និយាយយ៉ាងម៉េចមានស្រីពួកឯងឯងឲ្យថតបោះស្បែកពួកម៉ែម៉ែពួកខ្ញុំខ្ញុំអត់បានធ្វើទេបងខ្ញុំអត់បានជួយហ៎ធ្វើតែណាគេណាធ្វើណាធ្វើយករូបថតប្រំលោកឯងហ្នឹងបើឲ្យរូបថតឃើញហ្នឹងទីបាក់លោកឯងចាំទទួលខ្លួនខ្ញុំប្រាប់ពួកលោកឯងឲ្យដឹងរឿងស្អីពួកលោកឯងសុំទៅផ្លូវលោកឯងកំតិចតែជីវរត់រឿងអីគេហ៎លោកឯងឆ្លើយមកមិនឆ្លើយទេមកខ្ញុំអាស័យស្លាប់បំរើវិជីវរត់ខ្ញុំអត់មានថោកទាបលោកក្បាលជនណាមើលមុខខ្ញុំច្បាស់ការពារតកហ៊ុនណាមិនឲ្យជនណាម្នាក់មើលគេតកហ៊ុនមិនឲ្យជនណាម្នាក់មកហែករូបថតតកហ៊ុនជាអាចារ្យស្លាប់បានឆន្ទៈរបស់ខ្ញុំណាអ្នកឯងធ្វើបាបជីវរត់អ្នកឯងវាយតាក់ជីវរត់សុំធ្វើផ្លូវឲ្យធ្វើផ្លូវណារឿងអីណាឯងមកកំទេចតាក់ជីវរត់គាត់មិនមែនម្នាក់ហៅរូបខត់ណាមកហត់អីទេមិនមែនគាត់ណាប៉ុ
ក្រុមណាមានមន់វិជ្ជាអីចង់ទុកក្រុមហ្នឹងហើយបាទក្រុមហ្នឹងក្រុមហ្នឹងក្រុមហ្នឹងមានមន់នេះអូបាទមកមកជួយអានេះសុំជួយសម្រានអ្នកក្រុមអមន់មួយអត់ទៅទៀតដែលប្រិមត្តរាជិនជាទីមេត្រីបានស្ដាប់ភាសារបស់លោកអសាយស្ដាប់ហើយបើថារឿងអីដែរនេះគឺបាទប្រជាពលរដ្ឋបានលួចមន់ប្រជាពលរដ្ឋបាទហើយហើយរូបថតនេះណាណាប្រមហ្នឹងណែមន់នេះបាទថតនេះអូខ្ញុំមកជាអ្នកបោះកតឯកប្រជាហើយខ្ញុំចាញ់ខ្ញុំបាទអូយ៉ាងហ្នឹងគាត់ត្រូវជន់បាក់ឯងសំខាន់ណាសិលមិញនេះថ្ងៃប្រន់មកលួចហ្នឹងបាទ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 នេះខ្ញុំដេញមុខមេមេអីងអរទេបើចោតកាមេស្ងាក់ចិត្តហ្មងអនុវត្តទៅមេអ៊ីនមកតរតែពេលខ្ញុំមកសុំចោតឲ្យបានគេខំខត់ដល់ពេលខ្ញុំខឹងដល់លួចមន់ខ្ញុំមេអ៊ីនស៊ីណាបងបជាការមេក៏អ៊ីនមកដែរឃើញកូនចៃធ្វើកម្មវិធីស៊ីស៊ីនេះគឺធ្វើតាមមេបាទហើយមេរបស់គាត់ដែលគាត់បានមេអ៊ីនមានគោជាប្រសិទ្ធតែម្ដងភាពស៊ីកូនចៃធ្វើអំពើប្លន់លួចបោះជាប្រវត្តិមែនបាទប្រិមត្តជនឥឡូវយ៉ាងនេះបាទបាទនេះឲ្យឯងស្ថានរត់នឹងថតបាទប្រិមត្តជនជនជាទីមេត្រីដែលទស្សនាការផ្សាយផ្ទាល់របស់ AKNU ឥឡូវនេះអាដាមនួនសខាវីបាទសមាជិកអាដាមក្រុមប្រឹក្សាពីគ្រូនឹងផ្ដល់យោបល់លោកបានអញ្ជើញវិលត្រឡប់វិញទៅវិញហើយបាទក្រោយពីការចុះត្រួតពិនិត្យនៃការសិក្សាស្រាវជ្រាវនៅកន្លែងដីដែលកំពុងតែមានទំនាស់បាទស្ថិតនៅតាមបណ្ដោយផ្លូវ598បាទក្នុងភូមិទួលប៉ែបាទសង្កាត់កាត់ឈើទួលសង្កែទី2បាទខណ្ឌរឿយសៃកៅរាជធានីភ្នំពេញបាទឥឡូវនេះលោកនឹងក្រុមការងាររបស់លោកបានអញ្ជើញទៅហើយបាទកម្មវិធីរបស់គាត់ហ្នឹងបាទរើឯកាន់កាមេរ៉ាហ្នឹងបាទពាក់ឲ្យខ្មៅធំហ្នឹងគឺជាជំនួយការផ្ទាល់បងតែម្ដងបាទបាទជំនួយការរបស់បងអាកា AK បាទបាទហើយបាទប្រិមិត្តទូនៃជនអាដាមនួនសខាវីក៏បានចុះបាទទូវិនិតឡើងទីតាំងវាកំតិចបាទការពីម្សិលមិញហើយឥឡូវនេះលោកក៏បានសន្យាថានឹងវិលសន្យាថាជាមួយពាណិជ្ជរដ្ឋថានឹងយករឿងនេះបាទទៅបញ្ជាក់ជូនទៅដល់សម្ដេចជូហ៊ុនសែនផងដែរបាទអរគុណប្រិមិត្តបាទយើងខ្ញុំសូមបញ្ចប់នៅការសេចក្តីនៃការត្រឹមនេះសិនសូមអរគុណសូមជម្រាបលា